បាទសូមអនុញ្ញាតស្វាគមន៍ជាថ្មីមកកាន់កម្មវិធីវិមានសុបិនបាទជឿជាក់ថាវគ្គនេះបាទទស្សនិកជនទាំងនៅទីនេះនិងនៅតាមគេហដ្ឋានប្រកាសជាផ្លែចម្លើយអារម្មណ៍ជាមួយនឹងការបង្ហាញនូវវត្តមានតារាកំប្លែងស្រីតាមរយៈនៃការបកស្រាយនៅបទចម្រៀងថាតើមានស្ទីលប្លែកអ្វីសម្រាប់គាត់បាទចាសង្ស័យថានៅពេលដែលវត្តមានរបស់គាត់ត្រូវបានបង្ហាញបងប្អូនទាំងអស់ភ្ញាក់ព្រឹកអសមនឹងតារាកំប្លែងសោះបាទសោះស្អាតខ្លាំងណាស់បាទអរគុណច្រើនមុននឹងបដាជឿនៅទេសបាលរីតាមរយៈនៃការបកស្រាយចម្រៀងពីតារាកិត្តិយសរបស់យើងក៏សូមអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីសូមអរគុណដល់ស្រាបៀអង្គរឥឡូវនេះកម្ពុជារាចម្រៀងលោកព្រឹកសវត្តជាអ្នកតំណាងឲ្យផលិតផលស្រាបៀអង្គរសម្រាប់រយៈពេល3ឆ្នាំស្រាបៀអង្គរបេះដូងខ្មែរប្រទេសខ្ញុំស្រាបៀខ្ញុំសូមអរគុណដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអង្គរសន្សំប្រាក់ជាមួយនឹងអត្រាការប្រាក់ខ្ពស់រហូតដល់ 10% ព័ត៌មានបន្ថែមតកតងមកលេខ023 999033អង្គរមានជាមួយនេះដើម្បីអ្នកសូមអនុញ្ញាតអរគុណទៅដល់អ្នកសហការឧបត្ថម្ភនៅក្នុងកម្មវិធីសូមអរគុណដល់មីយើងមីយើងមិនត្រឹមតែទទួលបាននៅសារធាតុបំពន់ដ៏សម្បូរបែបសម្រាប់ការការពាររាងកាយប៉ុណ្ណោះទេមីយើងក៏បានបង្កើតនៅកម្មវិធីជូនរង្វាន់ជាប្រាក់សុទ្ធក្នុងកញ្ចប់មីភ្លាមៗដែលមានទឹកប្រាក់ចាប់ពី 1,000 រៀលដល់ 400,000 រៀលជូនអតិថិជនមីយើងទៀតផងប្រញាប់ឡើងនៅចាំអីទៀតញ៉ាំមីយើងទាំងអស់គ្នាមីយើងសុខភាពគ្រួសារយើងខណៈនេះចាំវត្តមានតារាកិត្តិយសរបស់យើងបានត្រៀមខ្លួនរួចជាស្រេចដើម្បីបកស្រាយនៅបទចម្រៀងចំនួន2បទបាទដូច្នេះក៏សូមអនុញ្ញាតរីករាយកំសាន្តជាមួយនឹងតារាកំប្លែងរីរបស់យើងបាទសូមស្នេហ៍សូមខ្លាំងៗទាំងអស់គ្នាបាទចាជំរាបសួរអើយធ្វើខ្លួនតាំងពីម៉ោង7ព្រឹកព្រោះដឹងថាឡើងកម្មវិធីវិមានសុបិនគាត់ទៅធ្វើខ្លួនឲ្យស្អាតភ្លាមគាត់ជិះមកតាមផ្លូវម្ដងហង្សមាសភ្លាម Hello អូយប្រុសតាមសុំលេខទូរស័ព្ទ Hello How you ស្អីគេនោះ You how បិសាចមែនស្អាតវិញកូនចៅនរណាអូយ Hello សុំលេខអ្នកណាគេនឹងនោះ Hello វ៉ាប់មួយក្បាលលើលោកត្រូវគ្រប់លុញសំភារអូនសំភារអារអ្វីមែនចាអរគុណបងតាមិនអូហៅបងអើបងណាមិនហៅតាទេចាំមិនទៅបងតាពីចង់ចូលលខោនអីចៅអូនអីដូចលខោនណែចៅអូនស្អាតខ្ញុំស្អប់រឿងអាពេលគេធ្វើខ្លួនស្អាតចឹងធ្វើអីអីណាដើរតាមគេឥឡូវចង់មិនឥឡូវហ្នឹងចៅអូនឈ្មោះអូនលៀបហ្នឹងមែនទេហ្នឹងហើយមែនលៀបអណិតទេណាអូលៀបអណិតវាទៅជាលៀបហេងលៀបទ្រពលៀបតំណាងអូលៀបអណិតលនៀបខ្ញុំដឹងហើយដើរតាមខ្ញុំដឹងត្រង់ធ្វើម៉េចខ្ញុំហ្នឹងដឹងហើយបើដឹងហើយដាក់រាវអត់ទេចង់មកថើបខ្ញុំហ្មងដាក់មកបត់វិញណាកុំសំឡោសំឡឹង
អរគុណចាហើយនេះក្នុងជាដំបងក៏សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់ដែលទស្សនានៅក្នុងស្ទូឌីយោហើយនឹងក៏សូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនដែលទស្សនានៅក្នុងកញ្ចក់ទូរទស្សន៍ចានេះជាវត្តមានលើកទី1ហើយដែលនាងខ្ញុំបានឡើងមកបកស្រាយចម្រៀងនៅក្នុងវិមានសុបិននេះចាគឺថាឡើងមកមែនប្រៀបដូចជាសុបិនមែនតើអញ្ចឹងប៉ុន្តែសុបិនខ្ញុំម្យ៉ាងគឺថាវិមានគឺថាស្រស់ស្អាតប៉ុន្តែអ្នកឈរចិត្តគឺយ៉ាប់ត្មងយ៉ាប់ដល់ណាអូយមែនទេបងអូនមានថាបងទេបងស្អាតអូយលើឈាមងាប់នៅក្រោមឆាអើអើដល់នៅលើឆាបងបងបានឡើងបានស្រីលៀបហៅបងទីថ្ងៃនេះអូបាទតែយូសាប់ឃើញខ្ញុំអញ្ចឹងបានយូសាប់ឃើញមិនមកសុំលេខទូរស័ព្ទខ្ញុំមកហើយអត់ទេដល់ពេលខាងស្រីគេឲ្យដៃទៅធ្វើអៀនណៃណាយោឃើញហើយមកឯងមើលមកអូនហ្នឹងតើអូនហ្នឹងមិនដែរបងស្អាតណូអូននៅកមុំកមុំអូរ៉ូស៊ីនអូរ៉ូស៊ីនអូឡាស៊ីនហ្នឹងកមុំអូរ៉ូស៊ីនមិនអត់កមុំអូឡាស៊ីនអានេះគេហៅអូរ៉ូស៊ីនតិចច្រឡំថាម៉ាយកមុំផុតត្មងមុំថាគេចាស់នេះប្រនីតតែផ្ដាស់ខ្ញុំមិនមហាហើយគេថាគេចាស់នេះប្រនីតតែផ្ដាស់ខ្ញុំមិនមហាហើយគេមិនតន់ចង្កៃផងក៏ឲ្យមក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 តែតែស្ការហើយចូលមកមិនមែនពេលហើយក៏មកលេបខៃមិនខ្ចីស្នេហ៍ទេក្រុមមុំថាគេចាស់នេះប្រនីតតែផ្ដាស់ខ្ញុំមិនមហាហើយគេក្រុមមុំថាគេចាស់នេះប្រនីតតែផ្ដាស់ថាខ្ញុំមិនមហាហើយគេមិនតន់តែតែគូផងហើយមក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 តែញ៉ាត់តែស្ការក្រុមមុំមិនមែនទេហើយក៏មកលេបខៃនេះមិនខ្ចីស្នេហ៍ទេក្រុមមុំថាគេចាស់នេះប្រនីតតែផ្ដាស់ខ្ញុំមិនមហាហើយគេក្រុមមុំថាគេចាស់នេះប្រនីតតែផ្ដាស់ថាខ្ញុំមិនមហាហើយគេមិនតន់ទីខ្លួនផងធ្វើឲ្យមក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 តែញ៉ាំតែស្ការក្រុមមុំមិនមែនមិនអាចក៏មកលេបខៃមិនខ្ចីស្នេហ៍ទេអានរែងមិញដល់ខ្ញុំមិនតែខ្ញុំមិញរែងដែរប៉ុន្តែស្ងាត់ឲ្យជ្រាបដល់ពេលគាត់រែងវិញឮសូរឃ្លីឃ្លូឃ្លីឃ្លូឃ្លីឃ្លូស្អីគេបែរដីមួយថ្ងៃ5កំប៉ុងងាប់វាអស់ប្រេងហើយយកស្ដែកដីមកដាក់ក្នុងខោមែនទេដាក់ក្នុងខោញ៉ាំមែនណាស់ដាក់ក្នុងខោណាញ៉ាំទៅឮស្ដែកដីនៅក្នុងពោះញ៉ាំផងយកស្ដែកដីកិនលាបផងណាស្ដែកដីកិនលាបឲ្យឮសូរសម្លេងទៀតឃ្លីឃ្លោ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 បងកំឡោះហើយនៅក្មេងអូយលៀបកឹតលេងលេងដល់កន្លែងអាចរើសបងបានបានតាបងមានអីសង្សារលេងលេងនេះបានភ្លាមបាទសង្សារលេងលេងចា
ទៅមែនតែនតែលីបថាមិនដែរអត់ទេលេងលេងបានណាអូនខ្លាចពស់ធំមែនតែនដឹងស្អីលោកសកុតចង់អៀនវិញនៅកន្លោះចលាបអូននៅកំមណែហ្នឹងទៅគ្នាចឹងទៅលោកគ្រូលោកគ្រូយ៉ាយើងពីរនាក់ដែរមកកុំឲ្យចាញ់គេមកហ្នឹងទៅណាជួបជួបអូយអត់មិនចាំកំដោះមួអើថាកំដោះមួចាំគេច្រឡំខ្លាំងស៊ីបមិនឃើញលោកគ្រូគាត់ឈរម្នាក់ឯងខ្លាចគាត់អៀនហ្នឹងចាំនឹងជុំចាអរគុណណាកូនវិធីកបាទការនេះអរគុណចំពោះលោកគ្រូបាទបានចូលរួមសម្ដែងជាមួយកញ្ញាសិលីបបាទស្អាតណាស់បាទសូមបញ្ជាក់ម្ដងទៀតឡើងមកវាមានសបិនបាទចាទៅបានស្អាតថ្ងៃហ្នឹងទេមិនចឹងហល់ដងអត់ដែរបានស្អាតទេប៉ាតយកប៉ាតយកខ្លួនឯងថ្ងៃនេះគឺថាចនចាន់សាឡនហ្នឹងណាបងបាទអញ្ចឹងបានតែមកឲ្យស្អាតថ្ងៃនេះជាងព្រោះទៀតណាចាជាងព្រោះមែនចាមិននិយាយអួតទេថាសំឡេងខ្ញុំបងប្អូនដឹងស្រាប់ខ្ញុំអត់ហ៊ានបញ្ចេញទេបាទព្រោះដឹងអីខ្លាចអោបសុគន្ធកញ្ញាហ្នឹងគាត់ឈប់ជ្រៀងទៅពិបាកស្ដាប់តែមិនដឹងចាខ្ញុំមានแฟนដែរតាណាចាបាទបើសុំបាត់ចូលរបស់កញ្ញាទៅអូច្រើនណាស់តាចាអរគុណអរគុណច្រើនចំពោះបាទសិលីផ្ដល់ជាភាពសប្បាយរីករាយជូនដល់បងប្អូនទាំងអស់គ្នាវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយនឹងកំពូលតារាចម្រៀងមកពីប្រតិកម្មរយៈស្មេះហងមាសគណៈនេះក៏សូមអនុញ្ញាតសម្រាប់ប្រសិទ្ធិ